័ត៌មានសេដ្ឋកិច្ចគឺពាក់ព័ន្ធជាមួយនឹងធនាគារជាតិនៃកម្ពុជាគឺបានកំណត់ដើមទុនចុះបញ្ជីអបបរមារបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុសារជាថ្មីម្ដងទៀតយោងតាមសេចក្តីជូនដំណឹងរបស់ធនាគារជាតិនៃកម្ពុជាដែលបានចេញផ្សាយកាលពីម្សិលមិញនោះបានឲ្យដឹងថាការកំណត់ឡើងវិញនៃការចុះបញ្ជីអបបរមាចំពោះគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនៅក្នុងគោលដៅពង្រឹងដើមទុនកាន់តែរឹងមាំរបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុយោងតាមសេចក្តីជូនដំណឹងនេះបានបញ្ជាក់ថាធនាគារពាណិជ្ជកម្មត្រូវបានបង្កើតឡើងក្រោមរូបភាពជាសាខាធនាគារបរទេសដែលមានធនាគារមេនិងមានចំណាត់ថ្នាក់វិនិយោគដោយភ្នាក់ងារចាត់ថ្នាក់ឯករាជ្យអន្តរជាតិត្រូវមានដើមទុនចាដើម្បីចុះបញ្ជីអបបរមាស្មើនឹងចា200ពលានរៀលនៅក្នុងករណីធនាគារមេធ្លាក់ចំណាត់ថ្នាក់ក្រោមចំណាត់ថ្នាក់វិនិយោគធនាគារត្រូវតែរាយការណ៍ជាបន្ទាន់មកកាន់ធនាគារជាតិនៃកម្ពុជាហើយធនាគារពាណិជ្ជកម្មដែលបង្កើតឡើងក្រោមរូបភាពជាក្រុមហ៊ុននៅក្នុងស្រុកឬក៏ជាបុត្តសម្ព័ន្ធចាធនាគារបរទេសដែលត្រូវមានដើមទុនចុះបញ្ជីអបបរមាគឺស្មើនឹង300ពលានរៀលចំណែកឯធនាគារឯកទេសបង្កើតឡើងក្រោមរូបភាពជាក្រុមហ៊ុននៅក្នុងស្រុកគឺត្រូវមានដើមទុនចុះបញ្ជីអបបរមាស្មើនឹង60ពលានរៀលហើយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលបានប្រាក់បញ្ញើត្រូវមានដើមទុនចុះបញ្ជីអបបរមាស្មើនឹង120ពលានរៀលហើយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលត្រូវមានដើមទុនអបបរមាគឺស្មើនឹង600ពលានរៀលចានេះពាក់ព័ន្ធជាមួយនឹងការកំណត់នៅទុនសម្រាប់ការចុះបញ្ជីអបបរមារបស់គ្រឹះស្ថានធនាគារក៏ដូចជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនានានៅក្នុងប្រទេសកម្ពុជា